តែទោះបីយើងជួបផលលំបាកយ៉ាងណាក៏ដោយក៏ Miss Grand Cambodia 2020ការប្រកួតប្រជែងនៅប្រទេសកម្ពុជាយើងប្រព្រឹត្តដោយភាពរលូនយើងនឹងឈ្មោះឈួលដើម្បីយកវេទិកាដ៏អស្ចារ្យមួយនេះឲ្យកើតមាននៅក្នុងប្រទេសកម្ពុជាខានតែបានការប្រកួត Miss Grand Cambodia ឆ្នាំ2020ដែលធ្វើឡើងដោយផលិតកម្មមហាហង្សបានឈានដល់ការបញ្ចប់ប្រកួតជម្រុះពាក់កណ្ដាលផ្ដាច់ព្រាត់ហើយកាលពីថ្ងៃទី14សីហានៅក្នុងឆ្នាំ2021នេះនៅសាលប្រគំតន្ត្រីផ្សារទំនើប Eon 260នៅក្នុងការប្រកួតនោះគណៈកម្មការរៀបចំបានជម្រើសបានបេក្ខនារីចំនួន25រូបពេញសិទ្ធិនិង5រូបបម្រុងដើម្បីឲ្យទៅធ្វើការប្រកួតវគ្គផ្ដាច់ព្រាត់ដែលនឹងធ្វើឡើងនៅ Start Olympic នៅខែកញ្ញាខាងមុខនេះគឺជាការប្រកួតលើកដំបូងរបស់ព្រឹត្តិការណ៍មហាហង្សបន្ទាប់ពីព្រឹត្តិការណ៍មួយនេះបានទទួលសិទ្ធិផ្ដាច់មុខនៅក្នុងការរៀបចំ Miss Grand Cambodia ដើម្បីផលិតបេក្ខនារីមួយរូបឲ្យទៅប្រកួតនៅប្រទេស Venezuela ដែលនឹងធ្វើឡើងនៅខែ10ក្នុងឆ្នាំ2020នេះ CTM Skin Care មានផលិតផលថែរក្សាសម្រស់តាំងពីចុងជើងដល់ចុងសក់និងជាផលិតផលរបស់ក្រុមហ៊ុន Dana Tree Co Ltd ហើយបៃតង Tensai Yuchi ក៏មានរសជាតិថ្មីមួយទៀតគឺ Black Tea Yogurt រសជាតិកាន់តែអស្ចារ្យមួយលេង Beauty ជាក្រុមហ៊ុននាំចូលផលិតផលថែរក្សាសម្ផស្ស ML7 MM Queen សាប៊ូកក់សក់ EGG ដល់3ពីកូរ៉េនិងផលិតផលថែរក្សាសម្ផស្សជាច្រើនទៀតពីថៃជប៉ុននិងកូរ៉េទំនាក់ទំនងធ្វើតំណាងចែកចាយ Sophia Skin Care ធ្វើឲ្យស្រស់ស្អាតលើសពីការរំពឹងទុកទាំង3ទីតាំងនៅផ្សារសវណ្ណាផ្សារទួលពង្រោលនិងក្រុងសៀមរាបមានឯកទេសព្យាបាលមុខមុនមុខឯករុយព្យាបាលស្នាមផ្លែនិងសេវាជាច្រើនទៀតធ្វើឲ្យសម្រស់ក្មេងជាងវ័យស្រស់ស្អាតជាមួយឈុតមុខ 24K Gold Fold បន្លៃសោនធម្មជាតិនិងលេលាបខ្លួន Pea Skin ចែកចាយផ្ដាច់មុខនៅ NT Salon ក្រោយផ្សារទួលកោក្រុមហ៊ុនឈៀងលេងមានគម្រោងដីឡូនៅតាមបណ្ដោយផ្លូវជាតិលេខ3កម្មវិធីថ្ងៃនេះគឺជាកម្មវិធីប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់បាទកាលពីលើកមុនយើងមានការជម្រុះតាមហៅគាត់មកសុភាហៅគាត់អីមកក្នុងស្ទូឌីយោបោះប្រកាសមហាហង្សហើយនឹងការធ្វើតេស្តរូបថតរូបអីហើយបន្ទាប់មកយើងបាយខាននារីដែលដាក់មករហូតដល់300ជាអ្នកហ្នឹងយើងជាប់បាន54អ្នកថ្ងៃហ្នឹងគឺយើងធ្វើវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ដើម្បីជ្រើសរើសបាយខាននារីទាំង25រូបដើម្បីទៅវគ្គផ្ដាច់ព្រាត់ដែលប្រព្រឹត្តឡើងនៅថ្ងៃទី26ខែក្រោយនៅព្រឹត្តិការណ៍ឋានជាតិអូឡ িম ពិកបាទមានផលលំបាកខ្លាំងហ្នឹងគឺករណីជំងឺកូវីដកើតឡើងផ្ទុះឡើងទូទាំងពិភពលោកហើយនឹងប្រទេសកម្ពុជាយើងដែលធ្វើឲ្យអ្នកផលិតហ្នឹងមានដូចថាការកង្វល់ខ្លាំងជាពិសេសដូចថាមានបទបញ្ជាច្រើនពីរដ្ឋាភិបាលមិនឲ្យអ្នកចូលទស្សនាឧទាហរណ៍ដូចថ្ងៃនេះអញ្ចឹងរដ្ឋាភិបាលមិនអនុញ្ញាតឲ្យអ្នកចូលទស្សនាច្រើនលើសពី200អ្នកទេអញ្ចឹងហើយយើងមានការជួបការផលលំបាកច្រើនហើយយើងមាន fan ច្រើនដែលគាត់ចង់ចូលទស្សនាប៉ុន្តែយើងមានការ live ផ្ទាល់តាមរយៈ Facebook page ផ្លូវការ Miss Grand Cambodia នឹងដែលយើងជួបបញ្ហាលំបាកសំខាន់ហ្នឹងគឺម្ចាស់ sponsor មួយចំនួនដែលថាគាត់មានវិបត្តិ COVID សេដ្ឋកិច្ចមិនបានរីកចម្រើនហ្នឹងក៏បានដក sponsor ទៅវិញខ្លះបាទបន្ទាប់ពីយើងជម្រុះហើយនឹងជ្រើសរើសបាន25អ្នកតំណាងឲ្យ25ខេត្តក្រុងនៃប្រទេសកម្ពុជាយើងយើងនឹងមានការហាត់សមនៃការរបៀបដើរម៉ូតរបៀបការរៀបចំខ្លួនហើយយើងនឹងការស្នាក់នៅជុំគ្នាគឺមិនបានទេដោយសារបៃខនារីមួយមួយគាត់ស្នើសុំទៅផ្ទះរៀងខ្លួនបើមិនមានជំងឺ Covid យើងនឹងឲ្យគាត់ស្នាក់នៅស្ថានភាពជុំគ្នាម្នាក់ពីបន្ទប់ម្នាក់អញ្ចឹងប៉ុន្តែដោយសារមានការសំណពោពីអាណាព្យាបាលអញ្ចឹងយើងក៏អនុញ្ញាតឲ្យគាត់សម្រាកនៅតាមផ្ទះរៀងខ្លួនប៉ុន្តែនឹងមានការជួបជុំគ្នា2ថ្ងៃម្ដងមួយថ្ងៃម្ដងហើយយើងមានផែនការឲ្យគាត់ក្នុងការដើរចុះសួរសុខទុក្ខតាមមជ្ឈមណ្ឌលកម្មាព្រាធ្វើសប្បុរសធម៌ហើយនឹងដើរកំសាន្តតាមរមណីយដ្ឋាននៅក្នុងទីក្រុងភ្នំពេញហើយក្នុងពេលប្រជុំបណ្ដេញយើងនឹងធ្វើកម្មវិធីគាត់ទៅចូលរួមដាក់បិណ្ឌហើយបន្តមកយើងវឹកហាត់គាត់ដើម្បីឡើងវគ្គផ្ដាច់ព្រាត់បាទយើងនឹងវឹកហាត់ថ្មីឲ្យគាត់សមនឹងឆាកព្រោះឆាកវគ្គផ្ដាច់ព្រាត់គឺធំជាងឆាកនេះរហូតដល់4-5ដងទៀតឯណោះចុះឲ្យកុំឲ្យអារម្មណ៍គាត់សម្បីតែថ្ងៃហ្នឹងគឺគាត់មិននឹកស្មានថាយើងរៀបវេទិកាមួយដ៏ធំសម្រាប់ពួកគាត់ទេគឺមែនតែមានការភ្ញាក់ផ្អើលមែនទែនហ្មងបាទនិយាយទៅយើងរើសតាមខេត្តមួយមួយប៉ុន្តែដោយសារខេត្តខ្លះគាត់មិនបានជាប់អញ្ចឹងយើងរើសយក25នាក់ខេត្តដែលមានយើងរើសក្នុង25នាក់ទៅគឺតំណាងតែម្ដងដោយសារដូចខេត្តមណ្ឌលគិរីរតនគិរីព្រះវិហារបរមជ័យដែលខេត្តនៅឆ្ងាយដូចប៉ៃលិនហ្នឹងគឺគាត់មកប្រកួតបានគ្នាតិចមកហើយគាត់មានការធ្លាក់ច្រើន
ហើយជាប់ដឹកបណ្ដាខេត្តធំធំហើយយើងរើបណ្ដាខេត្តធំធំមកចំនួនពួកគាត់វិញដើម្បីតំណាងឲ្យ25ខេត្តក្រុងដូចជាការផ្សព្វផ្សាយទេសចរហើយយើងខំប្រម៉ូទវិស័យទេសចរដោយសារវិបត្តិ COVID ធ្វើឲ្យវិស័យទេសចរយើងធ្លាក់ចុះដែរអញ្ចឹងយើងឲ្យពួកគាត់ជាតំណាងខេត្តមួយមួយដើម្បីធ្វើការប្រម៉ូទធ្វើការផ្សព្វផ្សាយអំពីវប្បធម៌ប្រពៃណីនិងរបបនិងទេសចរផ្សេងៗបាទអឺនិយាយទៅអឺយើងនៅមានបើ3វគ្គធំធំទៀតគឺវគ្គសន្តិសុខព័ត៌មានយើងនឹងបង្ហាញ25រូបហ្នឹងគឺដំណើរឲ្យ25ខែក្រុងនៅចុងខែហ្នឹងហើយបន្តមកយើងមានវគ្គដាក់បន្ទុកឈុតហែទឹកលក្ខណៈអន្តរជាតិហើយបន្តមកយើងមានវគ្គ final នៅថ្ងៃទី26ខែក្រោយនៅពហុកីឡាដ្ឋានជាតិអូឡាំពិកហ្នឹងហើយពានរង្វាន់គាត់គឺបានសមរម្យគឺបាននិយាយទៅមកសមរម្យដែលកម្មវិធីយើងរៀបចំហើយកម្មវិធីយើងចំណាយក៏សមរម្យឆ្នាំហ្នឹងគឺ international យើងធ្វើនៅប្រទេស Venezuela ដដែលហើយប៉ុន្តែអត់ទាន់មានអីផ្លែព្រួលទេទោះបី COVID កំពុងមានការកើនឡើងក៏ដោយអត់ធ្វើនៅប្រទេស Venezuela ហ្នឹងនៅខែ10ថ្ងៃទី26បាទយើងបញ្ជូនទៅមុនអាទិត្យពេលត្រង់ហ្នឹងក៏សម្រាប់បានមួយថ្ងៃតោះមកគាត់ work hard និងចូលរួមសកម្មភាពសប្បុរសធម៌ឬមួយសកម្មភាពសង្គមផ្សេងៗជាមួយបច្ឆានារីជុំវិញពិភពលោកដែលចូលរួមប្រកួតវគ្គ international នៅប្រទេស Venezuela បាទដោយសារមានបញ្ហា COVID ហ្នឹងយើងបាត់បង់បេក្ខនារីមួយចំនួនដែលគាត់ដាក់ពាក្យហើយគាត់ដកខ្លួនទៅវិញដោយការវគ្គហើយថ្ងៃនេះអញ្ចឹងយើងមាន54រូបប៉ុន្តែអ្នកដែលដកខ្លួនទៅវិញហ្នឹងអស់4នាក់នៅសល់50នាក់អញ្ចឹងហើយក៏គាត់អវត្តមានគឺគាត់ធ្លាក់អូតូម៉ាទិកអញ្ចឹងហ្មងហើយប៉ុន្តែខ្ញុំជាឆ្នាំដំបូងរបស់ខ្ញុំតែយើងព្យាយាមធ្វើឲ្យបានល្អយើងមិនអាចថាយើងនឹងយកពានឯមួយមកហើយប៉ុន្តែយើងនឹងធ្វើបានល្អទាំងឈុតតំណាងជាតិទាំងការណែនាំខ្លួនទាំងឈុតហែលទឹកទាំងឈុតតន្ត្រីសម្អសពីយើងព្យាយាមឲ្យអស់សមត្ថភាពបាទបាទគណៈកម្មការនេះមានរហូតដល់21នាក់ហើយយើងបានបញ្យលអំពីភាពដាក់បន្ទុកយ៉ាងណាគឺដាក់បន្ទុកឯហ្នឹងគឺមាន3ចំណុចធំធំទី1ភាពវៃឆ្លាតទី2សម្រស់បែបធម្មជាតិដែលដងពីធម្មជាតិនឹងសម្រស់របស់គាត់ហើយនឹងទី3គឺភាពតាក់ទាញរបស់គាត់ហើយគណៈមេប្រយោគទាំងអស់21រូបហ្នឹងមានខ្ញុំមួយរូបដែរបាទនិយាយទៅfranchise របស់ Miss Grand International ទាំងអស់មាន92ប្រទេសប៉ុន្តែឆ្នាំមុនអវត្តមាន20ជាងប្រទេស70ប្រទេសជាងប៉ុន្តែឆ្នាំនេះខ្ញុំអត់ដឹងថាមិនដែរណាប៉ុន្តែការប្រែប្រួលមិនគឺអត់តមានទេពី office កណ្ដាលនៃទីក្រុងបាងកកគេអត់តផ្ដល់ព័ត៌មានទេប៉ុន្តែនៅប្រទេសថៃគេនឹងបញ្ចប់វគ្គផ្ដាច់ព្រាត់នៅថ្ងៃទី19ខាងមុខនេះហើយហើយចំណែកស្រុកខ្មែរយើងដល់ខែក្រោយអញ្ចឹងយើងសូមពន្យារពេលដោយសារបញ្ហា COVID ហើយយើងមិនដឹងថាតើមានប្រមាណប្រទេសចូលរួមថយជាងឆ្នាំមុនឬមួយក៏កើនជាងឆ្នាំមុនដោយសារវិបត្តិធំផុតគឺជាមួយ COVID នឹងហ្មងបាទរូបរាងថ្មីរសជាតិនៅដដែលពីតែបៃតង Tensai Yuchi ជាពិសេសជាងនេះទៅទៀតតែបៃតង Tensai Yuchi ក៏មានរសជាតិថ្មីមួយទៀតគឺ Black Tea Yogurt រសជាតិកាន់តែអស្ចារ្យផលិតផលទៅពីប្រទេសថៃរង្វាន់រួមមានម៉ូតូ Honda Super X 100គ្រឿង iPhone XS 100គ្រឿងរង្វាន់ជាសាច់ប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់ចាប់ពី2000រៀលរហូតដល់10លានរៀលសរុបទឹកប្រាក់រហូតដល់1000លានរៀលនិងរង្វាន់ Tensai Yuchi រាប់លានដុល្លារព័ត៌មានបន្ថែមសូមទំនាក់ទំនងលេខទូរស័ព្ទ0977 8978 0965 597 8978ឬតាម Facebook ផេនស្រាយ YouTube ជួយសម្ដែងដីស្រមៃអ្នក CTM Skin Care មានផលិតផលថែរក្សាសម្រស់តាំងពីចុងជើងដល់ចុងសក់និងជាផលិតផលរបស់ក្រុមហ៊ុន Dana Tree Co Ltd មួយលេង Beauty ជាក្រុមហ៊ុននាំចូលផលិតផលថែរក្សាសម្ផស្ស ML7 MM Queen សាប៊ូកក់សក់ EGG ដល់3ពីកូរ៉េនិងផលិតផលថែរក្សាសម្ផស្សជាច្រើនទៀតពីថៃជប៉ុននិងកូរ៉េទំនាក់ទំនងធ្វើតំណាងចែកចាយ Sophia Skin Care ធ្វើឲ្យស្រស់ស្អាតលើសពីការរំពឹងទុកទាំង3ទីតាំងនៅផ្សារសវណ្ណាផ្សារទួលពង្រោលនិងក្រុងសៀមរាបមានឯកទេសព្យាបាលមុខមុនមុខឯករុយព្យាបាលស្នាមផ្លែនិងសេវាជាច្រើនទៀតធ្វើឲ្យសម្រស់ក្មេងជាងវ័យស្រស់ស្អាតជាមួយឈុតមុខ 24K Gold Fold បន្លៃសោនធម្មជាតិនិងលេលាបខ្លួន Pea Skin ចែកចាយផ្ដាច់មុខនៅ NT Salon ក្រោយផ្សារទួលកោ Weekland City លក់ជួលវិនិយោគអាចលនៈទ្របលំដាប់សេដ្ឋីក្រុមហ៊ុនឈៀងលេងមានគម្រោងដីឡូនៅតាមបណ្ដោយផ្លូវជាតិលេខ3អរគុណដល់លោកជំទាវរីយ៉ាមីសេត្រានេដែលបានឧបត្ថម្ភកម្មវិធីទទួលផ្សព្វផ្សាយគ្រប់សារព័ត៌មានក្នុងស្រុកនិងផលិតវីដេអូ